គ្រូជម្រើសជាតិហូឡង់ប្រាប់កីឡាករម្នាក់កំអោយទៅម៉េនញូនេះចាត់ការទូទៅក្រុមជម្រើសជាតិហូឡង់លោកល្វីសស្វាន់ហ្គាល់ត្រូវបានគេបញ្ជាក់ថាគឺជាអ្នកនៅពីក្រោយការសម្រេចចិត្តរបស់កីឡាករនៃក្រុមអាសាក់ដោយណែនាំមិនអោយជ្រើសរើសការផ្ទេរទៅកាន់ក្រុម Manchester United សម្រាប់ទីផ្សារដ៏ដូចកីឡាកររដូវក្តៅខាងមុខនេះនោះគឺកីឡាករអាយុ21ឆ្នាំ Julian Timber ដែលពេលចុងក្រោយបានផ្សព្វផ្សាយភ្ជាប់នៅក្នុងពាក្យចចាំរាមទៅកាន់ក្លឹបជាច្រើនរួមទាំងក្រុម Manchester United ផងដែរបើទោះបីជាលោក Erik ten Hag ដែលជាអឌិតគ្រូចាស់កំពុង ដែលខ្សែកាពីខាងលើនឹងព្រមព្រៀងទៅចូលរួមប្រសិនបើជាស្ដាប់ការណែនាំរបស់គ្រូបង្វឹកក្រុមចម្រើសជាតិអធិរាជទឹកក្រូចហូឡង់ការចាប់ខ្សែរបស់កစားឯតហូឡង់លោកမាវែលវ៉ាន់ដឺក្រ ான் បានបញ្ជាក់ថាកីឡាករគេត្រៀមខ្លួនរួចរាល់ហើយដោយភ្នាក់ងារក៏បានកោះហៅទៅជជែកជាមួយនឹងភ្នាក់ងារក្រុម Manchester United ដោយរឿងលុយគឺមិនមែនជាបញ្ហានៅក្នុងការចោះចាឡើយពលគឺជាសញ្ញាវិជ្ជមានដែលនឹងអាចសម្រេចបាននៅក្នុងពីរយខ្ពស់ហើយលោកក៏បានសង្កត់ធ្ងន់ថាក៏ប៉ុន្តែមានបរិមិធម្នាក់ចេញមុខមកនោះគឺល ក្នុងចម្រុំវគ្គថាបើឯងផ្ទេទៅកាន់ក្រុម Manchester United នោះឱកាសលេងពាន World Cup ឲ្យហូឡង់នឹងមានកម្រិតនេះគឺត្រឹមតែរយៈពេល3ខែតែប៉ុណ្ណោះបន្ទាប់ពីការចាប់ផ្ដើមរដូវកាលថ្មីសម្ដីនេះមានអ្នកថាបាធីមបាផ្ទេទៅក្លឹបដាល់កំពុងតែធ្លាក់ទម្រង់លេងហើយมันអាចធានាបានពេលវេលាលេងនៅលើទីលានផងនោះដូចនេះការសម្រេចចិត្តរបស់ក្រុមបង្កហូឡង់នៅក្នុងការកោះហៅកីឡាករទៅលេង World Cup ក៏មានទីពទៅតាមនោះផងដែរ Sidann បានបង្ហើបអំពីក្រុមជលដឹកនាំក្រុមបាល់ទាត់ឆាប់ឆាប់ Sidnidy Sidann បានបញ្ជាក់ថាលោកគឺមិនតនបានបបងអាជីពដឹកនាំក្រុមនោះទេដោយគ្រាន់តែសម្រាប់បន្តិចហើយនឹងវល់ត្រឡប់ទៅជੋបញ្ជាគូនក្រុមវិញនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះ PSG បានតេតតងទៅកាន់លោក Sidnidy Sidann ដើម្បីទៅដឹកនាំក្រុមនៅក្នុងរដូវកាលថ្មីខាងមុខនេះក៏ប៉ុន្តែវាត្រូវបាននិយាយកថាថាលោកបានបដិសេធទៅហើយការមិនទៅដឹកនាំក្រុមនេះមាននៅក្នុងប្រទេសបារាំងនេះបានធ្វើឲ្យអ្នកគមត្រូលមួយចំនួនដាក់ចี้ចងល់ថាតើលោកលែងចង់ដឹកនាំក្រុមឬក៏យ៉ាងណាព្រោះបើដឹកនាំក្រុមល រឿងល្អនឹងមានឱកាសបង្វឹកកីឡាករល្អល្អដូចជាលីអានែលម៉ាស៊ីននិងអេមបាបេជាដើមឆ្លៃឆ្លងតំណែងសំណួរនេះអេឌិតគ្រូបង្វឹកដែលដឹកនាំក្រុមរៀមមាទ្រីតឈ្នះពានរង្វាន់ឆេមព្យលីហ្គ3សម័យកាលជាប់គ្នាបាននិយាយថាខ្ញុំចង់នៅបន្តអាជីពដឹកនាំក្រុមជាបន្តទៀតដដែលខ្ញុំនៅតែមានអារម្មណ៍នៅឡើយបើទោះគឺជាចំណងចំនួនចិត្តរបស់ខ្ញុំខ្ញុំទើបតែអាយុ50ឆ្នាំខ្ញុំសប្បាយចិត្តនោះគឺជារឿងដ៏សំខាន់បំផុតគណៈដែលចម្លៃរបស់លោកគឺមិនបានបញ្ជាក់ថានឹងទៅដឹកនាំក្រុមណានឹងនៅក្នុងពេលណានោះដែរ Pep Guardiola ឆ្លើយតបបែបណារឿង Bernardo Silva Pep Guardiola ដែលជាអ្នកຈັດការទូទៅរបស់ក្រុម Manchester City បានធ្វើការឆ្លើយតបពាក់ព័ន្ធទៅនឹងរឿងក្លឹប Barcelona ចង់បាន Bernardo Silva Pep Guardiola បាននិយាយថាមកទល់នឹងពេលនេះគឺខ្ញុំគិតថា Bernardo Silva គឺនៅបន្តនៅជាមួយនឹងក្រុម Manchester City នៅក្នុងរដូវកាលខាងមុខទៀតក៏ប៉ុន្តែដោយខ្ញុំបាននិយាយរាល់ដងអញ្ចឹងខ្ញុំក៏អាចជុលចិត្តកីឡាករណាម្នាក់ដែលមិនសប្បាយចិត្តនៅជាមួយនឹងយើងផងដែរ បតាមប្រភពជាច្រើនបានដឹងថាបណេដូស៊ីវ៉ាគឺចង់ចែកចាញ់ទៅកាន់ក្រុមបាសេឡូណាក៏ប៉ុន្តែលទ្ធភាពនៃការចែកចាញ់របស់គេទៅកាន់ក្លឹបមួយនេះគឺអាស្រ័យទៅលើការចចចាញ់របស់កីឡាករហ្វ្រេគីឌីជុងកន្លងមកឌីជុងក៏ធ្លាប់បាននិយាយថានៅតែពេញចិត្តបន្តនៅជាមួយនឹងក្រុមបាសាដោយធ្លាប់បានបដិសេធសំណើចង់បានរបស់ក្រុម Manchester United យ៉ាងណានៅក្នុងខណៈពេលនេះក៏ត្រូវបានគេដឹងថា Manchester United កំពុងដាក់សំណើទៅយកកីឡាកររូបនេះម្ដងទៀត Vinicius <coughs> នឹងបន្តក ontract ថ្មីជាមួយនឹងក្រុម Real Madrid បន្ទាប់ពីជា PSG បញ្ចប់បញ្ចុលយ៉ាងណាស់ក៏ដោយខ្សែប្រយុទ្ធ Vinicius Jr នឹងបន្តក ontract ថ្មីជាមួយនឹងក្រុម Real Madrid រហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2027នេះបិជុងទៅតាមការជួបផ្សាយរបស់លោក Romano ការពីពេលថ្មីថ្មីនេះមានប្រភពជាច្រើនបានឲ្យដឹងថាក្រុម Paris បានបញ្ចុលបញ្ចុលខ្សែប្រយុទ្ធវ័យក្មេងទីបតែលឡើងជើងនៅក្នុងរដូវកាលនេះក៏ឲ្យបន្តក ontract ថ្មីជាមួយនឹងក្រុម Real Madrid ដែរឲ្យផ្លាស់ប្តូរមកកាន់ក្លឹបរបស់ពួកគេដោយធ្វើការសន្យានឹងផ្តល់ប្រាក់បំណាច់យ៉ាងច្រើនសម្ភ័ក្ដិរហូតដល់ ទៅ33លានផុននៅក្នុងមួយឆ្នាំយ៉ាងណាបើតាមប្រភពខាងលើនេះពេលនេះវីនីសេក៏បានបញ្ជាក់ផនថានឹងចង់បន្តជាមួយនឹងក្រុមរៀលម៉ាឌ្រីតដោយបន្តកុងត្រារហូតដល់ឆ្នាំ2027ខណៈកាលពីពេលថ្មីថ្មីកិច្ចប្រំពរៀងត្រឹមឆ្នាំ2026តែប៉ុណ្ណោះទៀងភេកីវីនីសេក៏ដូចជាក្រុមរៀលម៉ាឌ្រីតក៏ចង់បន្តកុងត្រាយូរជាងនេះផងដែរគឺដោយសារតែខ្លាចមានបញ្ហាទៅលើការចចាប្រាក់បុលកម្មនៅក្នុងពេលក្រោយកុងត្រាថ្មីរបស់ក្រុមរៀលម៉ាឌ្រីតគឺនឹងដាក់ដំឡៃតែងផ្ដាច់កុងត្រា 啦。但 PSG អាននឹងត្រូវចំណាយលុយ8.5លានផោនដើម្បីយកគ្រូបង្វឹកថ្មីក្រុម PSG ត្រូវចំណាយទឹកប្រាក់ប្រហែលជា8.5លានផោនទៅឲ្យក្រុមណៃប្រសិនបើពួកគេយកលោក Christophe Galtier មកដឹកនាំក្រុមនៅក្នុងរដូវកាលថ្មី Galtier បានថ្លែងជាប َيْ កភិបឈានមកគេទៅដឹកនាំក្រុម PSG បន្ទាប់ពីលោក Cédric Zidane មិនចាប់អារម្មណ៍នៅក្នុងការដឹកនាំក្រុមយកបារាំងមួយនេះតែអ្វីដែលក្រុមនេះមានបារាំងកំពុងតែស្ទះស្ទើរនោះគឺត្រូវចំណាយទឹកប្រាក់រហូតដល់ទៅ8.5លានផោនអឺណូទៅឲ្យក្រុមណៃនៅក្នុងការផ្ដាច់ក ontrat របស់លោក ធីទៅអាចចោះក ontract យករូបលោកបានការចង់បានគ្រូបង្វឹករូបនេះមកដឹកនាំក្រុមក៏ព្រោះតែលោកមានកំណត់ត្រាល្អណាស់នៅក្នុងការដឹកនាំក្រុមណៃដោយចូលនៃក្នុងចំណាត់ថ្នាក់ទី5កាលពីរដូវកាលមុនហើយដឹកនាំក្រុមលីលឈ្នះពានរង្វាន់កាលពីរដូវកាលកន្លងទៅយ៉ាងណាក្រុម PSG ក៏ចំណាយ4លានផោនតែឲ្យក្រុមណៃក៏ព្រោះនេះគឺជាប្រះដែលក្លឹបនឹងអាចចំណាយទៅលើការផ្ដាច់ក ontract របស់អ្នកចាត់ការទូទៅវ័យ55ឆ្នាំរូបនេះបានការចចានេះតែបន្តនៅឡើយស្របពេលដ៏ខ្លីខាងមុខនេះក្លឹបណៃក៏ ควาคลื่นผังได้ PSG អន្ទះអន្ទែងប្រជែងជាមួយនឹងក្រុម Manchester City ហើយក្រុមនិមិត្តរបស់បារាំង PSG ត្រូវបាននិយាយកថាបានចាប់អារម្មណ៍ចង់បានខ្សែបម្រើជំនាញជាតិអង់គ្លេសគឺកីឡាករ Calvin Phillips មករួមក្រុមជាកัปប៉េណា Phillips ដែលបច្ចុប្បន្នទើបតែមានវ័យ26ឆ្នាំទួនាទីជាខ្សែបម្រើកាបៀរត្រូវបានក្លឹបធំៗជាច្រើនចង់បានរូបគេជាពិសេសគឺ Manchester United និង Manchester City តែម្ដងដែរមើលឃើញអំពីសមត្ថភាពដ៏លេចធ្លោរបស់គេជាមួយនឹងក្រុម Leeds United និងក្រុមជំនាញជាតិអង់គ្លេសហើយបើយោងទៅតាមកាសែតកីឡា The Mirror បានជ접ផ្សាយថា PSG គឺជាក្រុមចង់ ក្រោយមួយទៀតដែលចាប់អារម្មណ៍ចង់បានហ្វីលីបមកចូលរួមក្រុមរបស់ពួកគេដោយពួកគេយល់ឃើញថាក្លឹបមានចន្លោះប្រហោងខ្លាំងនៅក្នុងតំបន់បំរើកាពីនៅក្នុងពេលបច្ចុប្បន្ននេះខណៈដែលកីឡាកររូបនេះអាចនឹងត្រូវដល់ចំណេញនៅក្នុងរដូវកាលនេះពីក្រុមលីកយូណៃតេតក៏ប៉ុន្តែមិនទាន់ដឹងថានឹងទៅចូលរួមជាមួយនឹងក្លឹបណាមួយឲ្យបិទប្រកាសនោះទេ माने ធ្វើតេស្តសុខភាពនៅក្រុមបាយុនមេនេជហើយខ្សែប្រយុទ្ធ Sadio Mane នឹងធ្វើតេស្តសុខភាពនៅក្រុមបាយុនមេនេជមុនពេលចោះកុងត្រាជាផ្លូវការនេះបើយើងទៅតាមការចាប់ផ្សាយរបស់ Sky Sport បើយើងទៅតាមការចាប់ផ្សាយរបស់អ្នកកាសែត Romano កាលពីថ្ងៃសកអតិថិមុនក្លឹប Liverpool គឺបានព្រមព្រៀងទទួលយកសំណើសម្ទែង Mane ពីក្រុមបាយុនមេនេជហើយក្រោយបានដាក់សំណើទៅក្នុងតម្លៃ43លានដុល្លារបើតាមប្រភពខាងលើក្រោយពីពិនិត្យសុខភាពរួចរាល់ Mane នឹងធ្វើការចោះកុងត្រារយៈពេល3ឆ្នាំជាផ្លូវការជាមួយនឹងក្រុមបាយុនមេនេជគួររំលឹក តើបាយុនមីណិចបានព្យាយាមដាក់សំណើទៅកាន់ Liverpool សំតិញမាណេប៉ុន្មានដុល្លារតែគឺមិនបានសម្រេចស្គាល់ប៉ុន្តែលេខនេះ Liverpool បានយល់ព្រមលក់ឲ្យក្រៅពីក្លឹបមួយនេះទើបតែនាំចូលខ្សែប្រយុទ្ធវ័យ22ឆ្នាំ Davi Nunes ដោយចាយលុយអស់ជាង105លានដុល្លារពីក្រុម Benfica រៀលម៉ាត្រីតទំលាយអំពីលេខអាវរបស់រ៉ូឌីហ្គោហើយរៀលម៉ាត្រីតបានទំលាយលេខអាវរបស់ខ្សែការពារអានតូនីញ៉ូរ៉ូឌីហ្គោគឺនឹងពាក់ហើយពលគឺពាក់អាវលេខ22បន្ទាប់ពីធ្វើពិធីចោះកងត្រាជាផ្លូវការតាមពិតទៅរ៉ូឌីហ្គោនឹងរៀលម៉ាត្រីតគឺបានព្រមព្រៀងគ្នាចោះផ្លូវការដោយរៀលម៉ាត្រីតប្រកាសចោះផ្លូវការតាំងពីថ្ងៃទី2ខែមិថុនា2022កន្លងទៅម្ល៉េះដោយរ៉ូឌីហ្គោនឹងមកលេងក្លឹបមួយនេះរយៈពេល4ឆ្នាំចាប់ពីរដូវកដៅខាងមុខនេះរហូតដល់ថ្ងៃទី កីបក៏ដូចជាមិនធាន់ធ្វើពិធីចង់កង់ត្រាញ់ជាផ្លូវការនៅឡៃទេចំពោះលេខអាវដេរ៉ូឌីហ្គោពះនោះគឺ22គឺជាលេខបន្តពីអ៊ីស្កូដែលបានចែកចែងពីក្រុមរៀលម៉ាឌ្រីតគួរបញ្ជាក់ផងថារ៉ូឌីហ្គោនេះគឺជាគោលដៅចំបងដៃក្រុមរបស់លូកាឡូអែនសេឡទីចង់បានសម្រាប់ពង្រឹងក្រុមនៅក្នុងរដូវកាលខាងមុខនេះវ៉ាស햄យូណាយតេតនាំចុលខ្សែការពារថ្មីវ៉ាស햄យូណាយតេតបានធ្វើការប្រកាសជាផ្លូវការដោយនាំយកខ្សែការពារណាយេហ្វ I get ២ក្រុមរេណេសដោយមានក ontract រយៈពេល5ឆ្នាំដែលចាប់ផ្ដើមពីរដូវកាលថ្មីតទៅរហូតដល់ថ្ងៃទី30ខែមិថុនា2027ខ្សែការពាររូបនេះមកលេងឲ្យក្រុម West Ham United ដោយនឹងពាក់អាវលេខ27កីឡាករវ័យ26ឆ្នាំរូបនេះបង្ហាញពីសុខភាពសុខាយចិត្តយ៉ាងខ្លាំងនៅពេលដែល West Ham United មើលឃើញអំពីសមត្ថភាពរបស់គេហើយញញឹយយក West Ham United ក៏ពេញចិត្តនឹងការផ្លាស់ប្ដូរក៏ដោយជាការមកដល់របស់គេផងដែរដោយនឹងរំពឹងថានឹងជួយជំរុញក្រុមឲ្យកាន់តែត목ជាបន្ថែមទៀតណែវបានចាប់ផ្ដើមអាជីពនៅក្នុង ផ្ទុំតាំងពីឆ្នាំ2014មកដោយលេងអីក្រុម FUS Rabat រួចផ្លាស់ទៅកាន់ក្រុមディจុងបន្តមកក៏ផ្លាស់ប្ដូរទៅកាន់ក្រុម Rennes ហើយក៏ត្រូវបាន West Ham United មើលឃើញអំពីសមត្ថភាពក៏ទិញយកមកដោយចំណាយ37លានដុល្លារ ແລະមកពីអ៊ីតាលីក៏ចាប់អារម្មណ៍ទៅលើ마실로ខ្លាំងផងដែរការប្រកាសចាយចេញរបស់마실로ពីក្រុមរៀម៉ាត្រីតគឺថាបីដូចជាកំពុងផ្ដល់ឱកាសទៅដល់ក្លឹបជាច្រើនដើម្បីចោះហតលីខាទៅលើខ្សែការពារស្លាប់ឆ្វេងដែលពោពេញទៅដល់បတ်ពិសោធន៍រូបនេះខណៈពេលដែលមានក្លឹបធំៗជាច្រើនបានដាក់សំណើទៅលើរូបគេផងដែរជាស្ដែង Valadonit Delia របស់អតីតកីឡាកររួមជិតរបស់마실로គឺរណាល់ដូត្រូវបាននិយាយកថាកំពុងបង្ហាញចំណាប់អារម្មណ៍ខ្លាំងនៅក្នុងការចោះហតលីខានំចោលរូបគេជាមួយ ជាលឋានឹងចូលរួមនៅក្នុងការប្រជែងដើម្បីចោតអតិលេខានំចូលខ្សែកាពី마실로តកានទឹកដីនៃប្រទេសអ៊ីតាលីនៅក្នុងក្របខ័ណ្ឌសេរីអេនៀរលើកការក្រោយយ៉ាងណោះក៏ដោយវាត្រូវបានគេនិយាយកថា마실로ហ3ដូចជាបានចរចាចំពោះសំណើពីសំណាក់ក្រមរយៈនៅក្នុងប្រទេសអ៊ីតាលីបាទួបីជាភេគីក្រម AC Milan បានធានាជូនគេដល់ប្រាក់ឈ្នួលប្រមាណជា3លានអឺរ៉ូនៅក្នុងមួយឆ្នាំក៏ដោយដោយខ្សែកាពីសញ្ជាតិប្រេស៊ីលហ3ដូចជាមានបំណងបន្តស្នើនៅជាមួយនឹងទឹកដីប្រទេសអេស្ប៉ាញបន្តទៀត អ្នកកីឡាករដកហៅក្លឹះកោក្រក្រ Manchester United សារិកាប្រេញអ្នកកីឡា United ត្រូវបានកីឡាករថាកំពុងចាប់អារម្មណ៍ទៅលើកីឡាករក្រៅជ្រើសនៃក្រុមបៃសាច់ក្រុម Manchester United សម្រាប់ទីផ្សារដោះកីឡាករដលើកដកដខាងមុខនេះនោះគឺកីឡាករដែលនៅក្នុងដំណើរការពីដែលឈើជើងមិនបានពេញ500នាទីការប្រកួតដលើកកលចាជាការដឹកនាំ Eric Bailly លេងដំណើរខ្សែការប្រពីកណ្ដាលបានត្រឹមតែជាស្រមល់របស់ Rafael Varane និង Harry Maguire ដែររដូវកលចាគេឈើជើងបានត្រឹមតែជាកីឡាករបំរងលេងបាន7ប្រកួតឬស្មើនឹង487 ទីគឺមានចំណែកនៅក្នុងការរកក្របាល់បានសម្បីតែមួយគ្រាប់បដបាសផលភាពកងត្រាសេសសល់ដល់ចុងខែមីថុនា2024តែតាមពីចចាមអារ៉ាមក្លិការកស ஞ்ச ៀត கோ ដេវគឺតំណងជាមានភេរយខ្ពួរអាចនឹងចេញផ្លូវនៅក្នុងពេលខាងមុខនេះសារព័ត៌មាន Demero បានចុះផ្សាយថានាយកដ្ឋានຈັດការទឹតេលោក Edi Hall នៃក្រុម Newcastle United បានបាក់ចិត្តលើ Eric Bailly ដោយជឿជាក់លើគុណភាពរបស់គេថាអាចនឹងពង្រឹងជើងក្រុមរបស់ក្រុមសម្រាប់រដូវកាលថ្មីតាមហាំងឆេងដំណ라이ខ្លួន Bailly អាចមានប្រហែល10លានផោនតែប៉ុណោះគួរបញ្ជាក់ផងថាចាប់តាំងពីការចាយពេក នៅក្នុងឆ្នាំ2016មកកានក្លាប់ទីមួយនៅក្នុងទឹកដីអង់គ្លេសកីឡាករវ័យ28ឆ្នាំរូបនេះគឺមិនស័យជាទទួលបានតំណែងវេលាបង្ហាញខ្លួននោះទេជាង6ឆ្នាំកន្លងទៅគេបានបញ្ជូនខ្លួនសម្រាប់បានចំនួន113ប្រគួតប្រកបាល់មួយគ្រាប់អាស៊ីមួយលើកឲ្យក្រុមបៃសាយក្រហម Arsenal នឹងប្រកាសពីការយកបានកីឡាករម្ដងពីទៀតតែម្ដងក្រុមក្រុមភៀងធំ Arsenal ត្រូវបានគិរីកថាត្រៀមនឹងប្រកាសការចចាចសម្រាប់ដល់ទៅពីររូបនៅក្នុងសប្ដាហ៍ក្រោយជំនវិញការយកបានកីឡាកររបស់ក្រុម Azak និង Manchester City នេះគឺអាចជាកីឡាករទី5បន្ទាប់ពីការយកបានកីឡាករ Matheusner និង Fabio Vieira និងកីឡាករ Marquinhos សម្រាប់ទីផ្សារដោះដូរកីឡាករដកដៅ2022ក្រុមការដឹកនាំរបស់លោក Mikel Arteta បានសម្លឹងឃើញក្រុមគួរតែត្រូវពង្រឹងនៅដំណបញ្ប្រយុទ្ធតាមរយៈការនាំយកកីឡាករ Gabriel Jesus បំពេញកន្លែងរបស់លកាសេទេហើយលីសាន់ត្រូម៉ាទីណេសមកចំនួនកន្លែងខ្សែការពារមួយចំនួនដែរជ្រើសរើសផ្លូវបំពេញនៅក្រៅបញ្ចប់រដូវកាលមុនតាមប្រភពសារព័ត៌មាន Daily Mail បញ្ចប់ផ្សាយថាក្លឹបគឺស្ថិតនៅក្នុងទីក្រុងឡុងនិងសម្រេចការច່າຍលុយចំនួន70លានប៉ោនទៅលើគូលដាវចំនួន2ដហើយ50លានប៉ោនទៅលើហ្គាប្រ៊ែលជេស៊ុសហើយប្រហែល20លានប៉ោនទៀតគឺទៅលើម៉ាទីណេសឈ្មោះបញ្ជាភនថាខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលហ្គាប្រ៊ែលជេស៊ុសខ្លួនគេផ្ទាល់ក៏ចង់ចែកចាញ់ផងដែរប្រសិទ្ធប ឬជា Julian Alvarez ស្ថិតទេរដូវកាលចាស់ Gabriel Jesus របันដល់3គ្រាប់អាស៊ី12លេខពីការបង្ហាញខ្លួន41ប្រកួតសរុប